ដល់លើកដល់កោឲ្យថ្មទេលើក4អ្នកញ័រក្បាលហ្នឹងហ្នឹងចូលហើយលើកឡើង4អ្នកឲ្យញ័រក្បាលក៏ថ្មមកគាត់សូមគោរពជម្រាបសួរសាធិថ្មីបងប្អូនទាំងអស់គ្នាជាទីមេត្រីបាទបងប្អូនកំពុងតែទស្សនាការតម្លើងសូឡាបាទខ្នាត 5.5 គីឡូវ៉ាត់ប៉ុន្តែប្រើថ្មលីចូមកប៉ុណ្ណាបាទគឺនៅខាងភ្នំដំរីរមៀលបាទនៅស្រុកត្រាងត្រាំកក់ខេត្តតកែវបងប្អូនហើយនឹងឯឈុតនេះគឺយើងបំពាក់ដោយថ្មលីចូមតែម្ដងដែលមានសមត្ថភាពស្តុកភ្លើងប្រហែលដល់10គីឡូវ៉ាត់សម្រាប់ការប្រើប្រាស់ទូទៅក្នុងផ្ទះបានមានទូទឹកកកមានពូលមានកង្ហាហើយនឹងឈានទៅដល់ការប្រើម៉ាស៊ីនត្រជាក់ទៀតបើសិនជាគាត់សំចៃអញ្ចឹងនៅក្នុងការតម្លើងនេះគឺយើងបច្ចេកទេសត្រឹមត្រូវគឺមានបំពាក់ដោយ ATS នៅក្នុងទូតែម្ដងហើយយើងបានបង្រៀនទៅពូជាអតិថិជននឹងឲ្យគាត់ចេះប្រើប្រាស់នៅពេលដែលមានបញ្ហាណាបាទហើយនេះគឺជាប្រព័ន្ធ ATS ដែលយើងរៀបនៅក្នុងទូតែម្ដងអញ្ចឹងមានសណ្ដាប់ធ្នាប់ល្អហើយលោកពូគាត់ថាគាត់ពេញចិត្តស្នាដៃហើយគាត់បានតាមដានវីដេអូយើងយូរហើយយើងនិយាយអត់លាក់លៀមហើយយើងនិយាយច្បាស់ច្បាស់អញ្ចឹងណាអញ្ចឹងថ្ងៃនេះយើងបានមកបំពាក់ជូនគាត់រួចរាល់ហើយហើយយើងតេស្តឲ្យគាត់ប្រើទាំងម៉ាស៊ីនភ្លើងចូលទាំងសូឡាយើងបាទអញ្ចឹងក្នុងករណីដែលគាត់ប្រើប្រាស់លើបន្ទុកវាលោតចូលទៅម៉ាស៊ីនភ្លើងឬក៏គាត់ត្រូវប្រឆេះម៉ាស៊ីនភ្លើងបើសិនជាក្នុងករណីដែលគាត់មានការប្រើប្រាស់ច្រើនលើសពីអ្វីដែលអ៊ីនវ៉ាទ័រត្រូវបានបាទពេលប្រជុំការងារយើងមានជាសាជីចរាចរ4គ្រាប់ជូនទៅសាលាបឋមសិក្សានៅខាងចម្ប៉ាលើកបាទនៅទុកឲ្យក្មួយក្មួយដើម្បីរាំងកុំឲ្យមានការធ្វើដំណើរលឿននៅពេលដែលបងប្អូនកូនក្មួយទៅរៀនទៅសូត្របាទហើយវាជាការរួមចំណែកមួយក្នុងកិច្ចការសង្គមតាមលទ្ធភាពដែលយើងតែងតែធ្វើបាទហើយអរគុណដល់អតិជនជាប្រយោផងដែលបានជួយគ្រប់គ្រងខេតិចកន្លងមកអរគុណបាទIn this crazy life we live, we all need someone to hold, a friend to light the way, when the world starts to unfold. Through all the ups and downs, the highs and lows we share, we'll stick together, ride or die, let's show we really care. Through thick and thin,You've been there by my side, a shoulder to lean on when the tears couldn't hide. You're the one who lifts me up when I'm feeling down. With you, my friend, there's no need to wear a frown. Friendship, oh friendship.All the storms and sunny days, together we'll walk this road, hand in hand, yeah. Friendship, oh friendship, let's make our colors blend. In the silence of the night, or the chaos of the dayYou're the one I turn to in every single way.